នងដែលយើងប្រព្រឹត្តទៅជាប្រយោជន៍ដល់ខ្លួនយើងផងដល់អ្នកដទៃផងហ្នឹងហើយក្នុងពុទ្ធសាសនាណាបើថាយើងកាត់ប្រយោជន៍ទាំងពីរនឹងចេញនឹងព្រះពុទ្ធអង្គទ្រង់ត្រាស់ថាជាបុគ្គលពេលពេលៈណាពេលហ្នឹងវាពីរពីរហ្នឹងគឺសំដៅយកប្រយោជន៍ទាំងពីរហ្នឹងប្រយោជន៍ខ្លួនឯងនិងប្រយោជន៍អ្នកដទៃហ្នឹងហើយលៈហ្នឹងគឺកាត់កាត់នៅប្រយោជន៍ហ្នឹងហៅបុគ្គលពេលអញ្ចឹងយើងដឹងថាបុគ្គលពេលងងខ្លៅប្រព្រឹត្តទៅនៅក្នុងវដ្តសង្សារព្រោះយើងនិយាយជាបុគ្គលបុគ្គលប៉ុន្តែអង្គធัวបរមត្តហ្នឹងគឺអវិជ្ជាហ្នឹងហើយមោហៈព្រឹត្តទៅដោយលោភៈដោយទោសៈហ្នឹងហ្នឹងហើយអញ្ចឹងយើងសិក្សាអំពីប្រយោជន៍ខ្លួនយើងប្រយោជន៍អ្នកដទៃហ្នឹងហើយអឺហើយប្រយោជន៍ទាំងពីរហ្នឹងម្យ៉ាងទៀតគឺទិដ្ឋធម្មិកដ្ឋៈប្រយោជន៍បច្ចុប្បន្នហើយនឹងសម្បរាយិកដ្ឋៈប្រយោជន៍ទៅក្នុងលោកខាងមុខក៏ណាហ្នឹងហើយហ្នឹងក៏ណាតែហ្នឹងដោយយើងគិតគូរទៅនៅក្នុងប្រយោជន៍ប្រយោជន៍នឹងវាមានតំណាក់តំណងខ្លួនយើងហើយនឹងអ្នកដទៃប្រយោជន៍ទាំងពីរហ្នឹងក៏ណាអឺហ្នឹងដាក់ទៅដាក់ទៅដាក់ទៅជួយដេញរុយភ្លៀងគ្នារត់ជ្រក់ខ្លាចភ្លៀងក៏ណាហ្នឹងហើយបាទបនកុសលទឹកជូនដល់បាសិកាអឹងជូជាមេត្តាបង្កើតជាមេត្តាក្មេកហ្នឹងហើយហើយនឹងជាជីដូនហ្នឹងហើយជាទួតណាមានចៅទួតហើយ83ក៏ណាព្រឹត្តទៅដើម្បីបានជាប្រយោជន៍ដល់កូនចៅដែលបំពេញបុណ្យកុសលនឹងផងហ្នឹងហើយហើយក៏ជាតេខិណានុបទានបានជាប្រយោជន៍ដល់អ្នកដែលបានចែកឋានទៅនឹងផងហ្នឹងប្រយោជន៍ទាំងពីរដែរណាហ្នឹងហើយប្រយោជន៍ខ្លួនយើងដែលនៅរស់ណាប្រយោជន៍ដល់អ្នកដែលចែកឋានទៅហ្នឹងហើយយើងរស់នៅមានតំណាក់តំណងខ្លួនយើងនិងអ្នកដទៃហ្នឹងហើយបព្វជិតក៏ព្រឹត្តទៅដោយនេកមៈគុណហើយសិលសមាធិបញ្ញាទៅក៏ដើម្បីប្រយោជន៍ដល់ញាតិញោមបាសកបាសិកាបំពេញបុណ្យកុសលហើយជីវិតបព្វជិតក៏ជាប់តាកតួងទៅនឹងជាមួយនឹងញាតិញោមដោយអាស្រ័យចង្ហាន់បិណ្ឌបាតមិនមែនចាំបាច់ត្រូវតែតាក់ទិនតែដោយកិលេសទេណាកិលេសជាគ្រឿងតាក់ទិនហ្នឹងបព្វជិតលោកកាត់ហ្នឹងហើយជាយាមកាត់ទៅមិនអាល័យមិនជាប់ជំពាក់ជាមួយគ្នានឹងអ្វីអ្វីដែលជាគ្រឿងជាប់ជំពាក់ហ្នឹងវង្សាកណ្ដាញាតទោះបីថាមានកូនប្រុសស្រីអីក៏លះបង់ហិថ្វាបតតាំងសមុសយ៉ាងណាលះបង់កំណោទ្រព្យសម្បត្តិវង្សាកណ្ដាញាតកូនប្រុសស្រីហ្នឹងឯងបព្វជាហ្នឹងឯងចូលកាន់ប្រភ្នោះបួសជាបព្វជិតដើម្បីប្រយោជន៍រំលត់ទុកណាណាហ្នឹងយ៉ាងតតថាំងណាដើម្បីប្រយោជន៍នៃព្រះនិព្វានណា តែព្រះពុទ្ធអង្គទ្រង់ប្រទានចំពោះប្រធេរីពនាងគុត្តាធេរីហ្នឹងតមេវៈអនុព្រូហេហេហ្នឹងឯងកបីចម្រើនរឿយរឿយនៅប្រយោជន៍នោះហ្នឹងគឺជាការដែលបព្វជិតលោកលះកាត់នៅការចាប់ចម្ពាក់អញ្ចឹងលោកមុនបិណ្ឌបាតអីអាស្រ័យចង្ហាន់បិណ្ឌបាតក្នុងការរស់នៅក៏អនុគ្រោះដល់ពុទ្ធបរិស័ទបាសកបាសិកាហ្នឹងឯងមិនមែនជាការជាប់ចម្ពាក់តាក់ទិនទៅដោយកិលេសតណ្ហាទេណាបើមានក៏ជាយាមលះកាត់ទៅនឹងឯងចឹងហ្នឹងហើយគ្រាន់តែថាការដែលគង់បច្ចុប្បន្ននៅមិនថាអង្គណាជាអង្គណាទេសំបីរហូតដល់ព្រះពុទ្ធអង្គក៏ព្រះអង្គបានសម្រេចហើយពុទ្ធដ្ឋចរិយាហ្នឹងហើយក៏ព្រះអង្គបំពេញញាតដ្ឋចរិយាលោកដ្ឋចរិយាការប្រព្រឹត្តដើម្បីជាប្រយោជន៍ដល់សត្វលោកដល់ពពួកញាតហ្នឹងហ្នឹងឯងដែលព្រះអង្គទ្រង់បំពេញអភិនិហាបារមីមកណាហ្នឹងឯងនៅក្នុងចរិយា3ដកហ្នឹងហ្នឹងឯងមានមហាបរិច្ចាគ5ចរិយា3ហ្នឹងនៅក្នុងការបំពេញអភិនិហាបារមីហ្នឹងជាហេតុឲ្យបានសម្រេចនៅប្រយោជន៍ហ្នឹងហ្នឹងឯងអញ្ចឹងពុទ្ធអង្គគង់នៅព្រះអរហន្តគង់នៅក៏ដើម្បីជាប្រយោជន៍ដល់សត្វលោកអញ្ចឹងហើយនៅក្នុងពធយើងសិក្សាមើលដូចហិរិអោតបៈហ្នឹងហើយហិរិហ្នឹងគឺនៅក្នុងអត្តគារវតាហ្នឹងហើយគោរពខ្លួនឯងពិចារណាជាតੰបច្ចវេខត្វាដែលយើងកើតមកជាមនុស្សហ្នឹងហើយយើងរៀនរស់នៅឲ្យបានមានតម្លៃនៃជីវិតហ្នឹងហើយគោរពខ្លួនយើងតម្កល់ខ្លួនយើងដោយសទ្ធាសិលសតៈចាគៈបញ្ញាហ្នឹងគឺមានហិរិហ្នឹងហើយហិរិហ្នឹងមានបតតឋានអត្តគារវតាគោរពខ្លួនយើងណាគោរពហ្នឹងមិនមែនយើងសំពះថ្វាយអង្គមខ្លួនឯងអីទេគឺតម្កល់ខ្លួនឲ្យប្រពៃហ្នឹងហើយហៅថាគោរពខ្លួនហ្នឹងហ្នឹងឯងចារណាដែលយើងជាមនុស្សកុំបៀតបៀនអ្នកដទៃគ្រាន់តែយើងអាស្រ័យបាយទឹកមួយថ្ងៃមួយថ្ងៃរស់នៅហើយទៅបៀតបៀនឲ្យគេទុកឲ្យគេលំបាកហើយសម្គាល់តែខ្លួនឯងខ្លាំងប្រកែឆ្លាតចេះបោកប្រាស់គេបានចេះលួចប្លន់ចេះដណ្ដើមរបស់គេបានហ្នឹងខ្លួនឯងប្រកែហ្នឹងយល់ខុសហេហ្នឹងហើយយើងគិតថាទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ហ្នឹងវាមានតម្លៃមែនក៏ប៉ុន្តែអាការប្រព្រឹត្តរបស់យើងហ្នឹងវាទៅជាធ្វើឲ្យខ្លួនយើងហ្នឹងថោកហ្នឹងហើយហើយបើខ្លួនយើងថោកហើយយើងគិតថាយករបស់ថ្លៃហ្នឹងមកធ្វើអីកើតព្រោះថោកហ្នឹងគឺដោយអំណាចនៃអកុសលហើយណាធម្មាហ្នឹងគឺអង្គធัวអកុសលាធម្មាពួកធัวជាអកុសលណាដែលព្រះពុទ្ធអង្គសម្ដែងក្នុងព្រះអភិធម្មកុសលាធម្មាអកុសលាធម្មាជាកតាធម្មាហ្នឹងហោហែរហូតដល់ហីណាធម្មាហ្នឹងហ្នឹងឯងពួកធัวថោកហ្នឹងគឺអកុសលហើយនឹងមើលមើលតែយើងតែកាលណាមើលរំលងកន្លែងហ្នឹងយើងគិតថាអូមានអីបានអីថ្លៃថ្លៃប៉ុន្តែខ្លួនឯងថោកហ្នឹងឯងដោយអកុសលធម៌ហ្នឹងឯងចឹងហ្នឹងអញ្ចឹងយើងគោរពខ្លួនយើងឲ្យខ្លួនយើងនឹងថ្លៃណាថ្លៃហ្នឹងគឺមិនមែនទៅបង្អួតបង្អអ្នកអតីអីទេថ្លៃដោយគុណធម៌ណាដែលអាចដូរយកបានសម្បត្តិសុគតិភពរហូតដល់លោកតរៈធម៌ទៅបានដោយសទ្ធាសិលសតៈចាគៈបញ្ញាហ្នឹងហ្នឹងឯងហ្នឹងពិចារណាជាតិពិចារណាវ័យពិចារណាភាពជាពហុសូត្រហើយនឹងក្តីឃ្លាវខ្លាក្នុងបរិស័ទមាន4ណាជាតੰបច្ចវេខត្វាវយ៉ាងបច្ចវេខត្វាពហុសច្ចាំងបច្ចវេខត្វាសូរភាវំបច្ចវេខត្វាហ្នឹងឯងពហុសច្ចាំងពហុសូត្រណាហ្នឹងឯងការចេះដឹងចឹងចឹងយើង មិនគួរកបីអីទៅប្រព្រឹត្តនៅអំពើអាប់អោនថោកទាបទេហ្នឹងហើយគ្រាន់តែចាំជីវិតរស់នៅហើយយើងចាំបាច់ទៅបៀតបៀនអ្នកដទៃអីវាអន់ណាវាអន់ចាំជីវិតខ្លួនឯងអត់រស់ហ្នឹងហើយដល់ហើយបាយទឹកនំចំណីអាហារភោជនដែលបរិភោគទៅហ្នឹងដែលបានមកពីការងារស្មោកគ្រោកសៅម៉ងហ្នឹងយើងមិនគួរឲ្យស្រឡាញ់ខ្លួនឯងសក់រោមកញ្ចក់ថ្មិញស្បែកសាច់សរសៃឆ្អឹងឈាមពោះវៀនតូចធំសួតកាពះបេះដូងកើតឡើងចម្រើនឡើងដោយជាតិបាយនំចំណីហ្នឹងសិតតែបានមកដោយរបស់សៅម៉ងអញ្ចឹងណាខ្លួនយើងហ្នឹងមិនគួរឲ្យជាទីស្រឡាញ់ទេតែបើយើងនឹកថានេះបាយយើងបរិសុទ្ធណាណាយើងអត់បៀតបៀនអ្នកដទៃទេសទ្ធោតអ្នកណាប្របាទសេរីសទ្ធោតអ្នកហ្នឹងឯងសទ្ធៈបរិសុទ្ធណាអោតនៈសទ្ធៈនិងអោតនៈអោតនៈប្រែថាបាយចឹងហ្នឹងហើយអញ្ចឹងគឺបាយបរិសុទ្ធអោហ្នឹងមកជាស្រៈអោមកណាហ្នឹងហើយបូកនឹងសទ្ធៈណាទៅជាសទ្ធោតនៈហ្នឹងហើយអាហ្នឹងហើយបានយើងគួរឲ្យរីករាយសក់យើងមិនសរសៃរោមយើងមិនសរសៃហ្នឹងគឺចម្រើនដោយជាតិបាយនំចំណីគឺបរិសុទ្ធណាយើងអត់បានទៅបោកប្រាស់កេងប្រវ័ញ្ចអីទេហ្នឹងហើយយើងនឹករលឹកទៅយើងសប្បាយចិត្តនេះសេចក្តីសុខក្នុងចិត្តនេះត្រង់ដែលថាយើងរស់នៅមានប្រយោជន៍ដល់ខ្លួនយើងដោយសេចក្តីបរិសុទ្ធហ្នឹងហើយជាប្រយោជន៍ដល់អ្នកដទៃយើងគោរពអ្នកដទៃដោយអោតបៈគូគ្នាគេណាហិរិអោតបៈអោតបៈហ្នឹងគឺបរគារវតាគោរពអ្នកដទៃចឹងក្នុងការដែលមិនប្រព្រឹត្តធ្វើនៅអំពើមិនគួរកបីអ្នកដទៃហើយក៏យើងឃើញភ័យទុកទោសដោយទណ្ឌកម្មផ្សេងផ្សេងក្នុងលោកនឹងទុកទោសទរណកម្មទៅក្នុងអបាយភូមិអីជាផលរបស់បាបហ្នឹងឯងដល់អញ្ចឹងទៅយើងមិនប្រព្រឹត្តធ្វើនៅអំពើបាបយើងខ្លាចបាបយើងឃើញបាបហ្នឹងដូចជាដុំដែកភ្លើងអញ្ចឹងណាដែកដុតនឹងភ្លើងអស់មួយថ្ងៃអញ្ចឹងក្រហមអញ្ចឹងទៅអូចាប់កម្មទៅរលេះរលួយយើងឃើញបាបអញ្ចឹងណាហ្នឹងឯងអាហ្នឹងគេហៅថាយើងគោរពអ្នកដទៃកុំឲ្យអ្នកដទៃកើតទុក្ខដោយសារការប្រព្រឹត្តរបស់យើងជួនកាលញាតិមិត្តសន្តានបងប្អូនរួមសុខទុក្ខស្រឡាញ់យើងជាឪពុកម្ដាយជាបងជាប្អូនជាកូនអីហ្នឹងទទួលទោសទណ្ឌទៅគាត់កើតទុក្ខហ្នឹងឯងតែបើយើងបានជាមនុស្សល្អប្រឹងប្រែងជាយាមមានកិច្ចការងារត្រឹមត្រូវទៅកូនចៅមេដាបិតាអីក៏គាត់សบายចិត្តមានមុខមានមាត់ណាកិត្តិយសអីទៅតាមការងារដែលយើងប្រព្រឹត្តល្អត្រឹមត្រូវហ្នឹងហ្នឹងឯងយើងប្រព្រឹត្តបាបកម្មអីឲ្យគិតតែពីខាងតែបានដណ្ដើមរបស់អ្នកដទៃអីមកជាងកើពេលវេលាដណ្ដើមពីគេបានមែនប៉ុន្តែពេលវេលាសម្រាប់ចាយអត់មានហ្នឹងឯងត្រូវទទួលទោសទណ្ឌអីចឹងទៅបាត់បង់កិត្តិយសគេឈ្មោះក្រុមគ្រួសារអីមិនដឹងយកមុខទៅទុកឯណាទេហ្នឹងឯងខ្មាស់គេហើយទ្រព្យសម្បត្តិអីត្រូវគេរឹបអូសអីយកអស់ទៅវិញចឹងអីអីចឹងទៅហ្នឹងឯងអញ្ចឹងបានព្រះពុទ្ធអង្គសម្ដែងសេចក្តីសុខអដ្ឋិសុខភោគសុខអនៈសុខសុខព្រោះមានទ្រព្យមានការបរិភោគប្រើប្រាស់អីហ្នឹងមិនជាពាក់បំណុលគេអីក៏ដោយក្តីសុខហ្នឹងមិនបានមួយចម្រៀកដែលជ្រៀកជា16ចំពោះអនិវច្ចសុខអនិវច្ចសុខការងារប្រឆាចទោសនាំឲ្យយើងមានសេចក្តីសុខយើងរៀនរស់នៅជាមួយនឹងការងារដែលប្រឆាចទោសហើយពេញចិត្តទៀតក្នុងការងារហ្នឹងណាហ្នឹងឯងអាហ្នឹងណាយើងធ្វើកិច្ចការងារអីដោយការពេញចិត្តណាយើងធ្វើការងារហ្នឹងដោយការពេញចិត្តអញ្ចឹងអាហ្នឹងហៅថាអិសរភាពណាយើងពេញចិត្តនឹងធ្វើហើយជាសុខទៀតណាហ្នឹងហើយធ្វើការងារអីដែលយើងពេញចិត្តនឹងធ្វើជាការងារប្រឆាចទោសយើងអត់មានជាទាសៈនៃកិលេសតណ្ហាទេអាហ្នឹងអិសរភាពហ្នឹងឯងហើយយើងធ្វើដោយសប្បាយគេនេះជីវិតជាសុខជាមួយនឹងការងារហ្នឹងបានប្រាក់យើងធ្វើគូពេទ្យបានប្រាក់ប៉ុន្តែបានបុណ្យទៀតដោយសារយើងមានមេត្តាចិត្ត ហ្នឹងឯងបំណងឲ្យអ្នកឈឺហ្នឹងបានជាហ្នឹងធ្វើគ្រូបានប្រាក់ខែគ្រាន់តែរស់ហ្នឹងយកទៅធ្វើមានបានអីប៉ុន្តែណែសំខាន់ណែមួយថ្ងៃមួយថ្ងៃឲ្យចំណេះចេះដឹងដល់កូនណាកូនសិស្សហ្នឹងឯងហើយកូនសិស្សវាសំតែសិស្សហ្នឹងហៅហៅពុកគ្រូម៉ែគ្រូណាហ្នឹងហើយហៅកូនសិស្សហ៎ហ្នឹងហើយពុកម្ដាយឲ្យចំណេះដឹងហ្នឹងអញ្ចឹងបើតាំងចិត្តជាកុសលណាព្រោះក្នុងជីវិតរបស់យើងហ្នឹងបើមិនមែនលោភៈទោសៈមោហៈគឺមហាកុសលហើយបើថាងាកពីមហាកុសលទៅលោភៈទោសៈមោហៈអកុសលហើយហ្នឹងនៅក្នុងកាមាវិចរៈជីវ័នហ្នឹងហើយតែយើងមិនមែនជាព្រះអរហន្តហ្នឹងហើយដូច្នេះក្នុងក្នុងកិច្ចការងារហ្នឹងយើងធ្វើអីរត់ទទួលទានអីហ្នឹងដោយសុចរិតត្រឹមត្រូវមិនคล้ายคล้ายណាមិនคล้ายคล้ายធ្វើអីត្រឹមត្រូវមានគុណភាពប្រាក់នៅតែបានអញ្ចឹងហើយសម្រាប់ជាបុណ្យកុសលធំដុំហ្នឹងព្រោះយើងសប្ញៃហ្នឹងចេះល្បីស្អីស្អីคล้ายคล้ายចំណីអាហារអីណានៃคล้ายคล้ายហើយដល់ទៅថ្នាំពេទ្យคล้ายคล้ายទៀតមិនដឹងតែរស់អីព្រោះតាคล้ายคล้ายវាឈឺតែរត់ថ្នាំហើយជាប់ថ្នាំคล้ายคล้ายទៀតហ្នឹងឯងវាអញ្ចឹងហ្នឹងគឺវាណាចម្រើនឡើងនៅក្នុងលោកហ្នឹងអាយុវាកាន់តែថៃចុះទៅណាប៉ុន្តែក្នុងសភាពនៃលោកបែបហ្នឹងយើងប្រឹងប្រែងធ្វើជាមនុស្សល្អហ្នឹងឯងយើងដឹងហើយទោះជារੂប្រាក់បានប៉ុណ្ណាដល់ពេលវេលាអាយុខៃមនុស្សអានេះក៏អាយុ83ហ្នឹងលើសអាយុខៃហ្នឹងឯងអាយុខៃ74អីតែប៉ុណ្ណឹងហើយមើលឡើងណា9ឆ្នាំ10ឆ្នាំដោយសារបុណ្យដែលតែឧបត្ថម្ភទំនុកម្រងណាហ្នឹងឯងបាទជាការអឹងជូហ្នឹងហ្នឹងឯងហើយមានទ្រព្យសម្បត្តិអាចចាយ1000ឆ្នាំក៏ដោយប៉ុន្តែពេលវេលាសម្រាប់ចាយវាអត់មានហ្នឹងឯងដល់អញ្ចឹងវាទៅជាមិនជាប្រយោជន៍ហ្នឹងឯងដែលជាប្រយោជន៍តើយើងប្រើប្រាស់ឲ្យទានអញ្ចឹងទៅហ្នឹងឯងហើយចែកឲ្យកូនចៅអីអីចឹងទៅក៏ណែនាំទូលមានកូនចៅឲ្យប្រព្រឹត្តល្អធ្វើបុណ្យធ្វើទានអីចឹងទៅហ្នឹងឯងជាធម្មទានអញ្ចឹងណានឹងក្នុងកិច្ចការងារដែលយើងធ្វើហ្នឹងយើងមិនមែនត្រេកអរតែនឹងប្រាក់ខែយកប្រាក់ខែមួយខែយើងគិតតែបានប្រមាណថា2លានណាឬក៏3 4លានអីចឹងណាហ្នឹងហើយប៉ុន្តែយើងត្រូវអស់ជីវិតមួយខែមិនយើងគិតលក់ជីវិតយើងមួយខែដើម្បីតែបានប្រាក់មកប៉ុណ្ណឹងហើយប្រាក់មកហ្នឹងយកមកចិញ្ចឹមជីវិតហ្នឹងអញ្ចឹងទៅបានដីថាអាការដែលយើងមិនបានប្រើប្រាស់ជីវិតហ្នឹងឲ្យបានទៅជាមហាកុសលណាមហាកុសលបត្រៃណគមមានទានមានសិលមានភាវនាបើយើងមិនបានប្រើប្រាស់ជីវិតហ្នឹងអញ្ចឹងគឺអ្វីៗវាទៅជាការបំរើជីវិតបំរើខណ្ឌទៅវិញបំរើជីវិតបំរើខណ្ឌហ្នឹងវាជាប់នឹងរឿងបំរើតណ្ហាហ្នឹងឯងដែលយើងប្រព្រឹត្តនៅក្នុងបាបកម្មផ្សេងផ្សេងហ្នឹងទៅតាមចំណងតណ្ហាទៅតាមកិលេសជួនកាលខឹងក្រោធទៅវាយទៅតបឬក៏ពាក្យសម្ដីអីមិនគួរក៏បីវាយបហាអ្នករតីអីចឹងទៅបានន័យថាយើងរស់នៅក្នុងភាពបំរើកិលេសណាជីវិតដែលយើងកើតមកជាមនុស្សនេះណាយើងមានបុណ្យណារបស់ហ្នឹងយើងជួលមកណាបើពោលជាប់តាកទួងទៅនឹងបរមត្តឬអត់មានអ្វីជារបស់យើងទេក្នុងលោកហ្នឹងយើងគ្រាន់តែជួលយកមកប្រើយើងអាចប្រើសម្រាប់បុណ្យកុសលបានដើម្បីរួចផុតចាកទុក្ខជាពិសេសប្រើចូលកម្មភ្នោះបួសជាបព្វជិតមើលគឺថាសិលសមាធិបញ្ញាក្រៃលែងណាស់អាហ្នឹងឲ្យយើងយល់ថាមួយយើងប្រើអត្តភាពហ្នឹងឲ្យជាប្រយោជន៍ហើយតើតែមានសតិសម្បជញ្ញៈបើយើងខ្វះសតិសម្បជញ្ញៈខ្វះការសិក្សាពធយើងអត់ដឹងថាយើងកើតមកហ្នឹងគ្រាន់តែបំរើខណ្ឌហ្នឹងប្រឹងប្រែងមកជីវិតហ្នឹងបំរើខណ្ឌហ្នឹងដោះស្រាយតែបញ្ហាសេចក្តីទុក្ខលំបាកក្នុងជាតិហ្នឹងអត់ទាំងរួចផង ស្លាប់ទៅទាំងខ្វល់ទាំងរវល់ហើយជីវិតហ្នឹងណាមានតម្លៃមួយថ្ងៃមួយថ្ងៃអាចដោះស្រាយទុកទោសក្នុងអបាយភូមិកាត់វត្តសង្សារណាឲ្យសម្រេចសិលសមាធិបញ្ញាលោកយៈលោកតរៈបានណាជីវិតដែលយើងកើតមកជួបនឹងពុទ្ធសាសនានេះណាយើងមុខតែសងឲ្យគេវិញទេអត្តភាពហ្នឹងតែយើងមុននឹងសងយើងប្រើណាប្រើណីព្រោះយើងជួលមកដោយបុណ្យណាតើតែមានបុណ្យពីជាតិមុនមកបានយើងជួលបានអត្តភាពមួយគ្រឿងនេះអត់មានបុណ្យអត់បានកើតមកជាមនុស្សទេតែកើតមកជាមនុស្សរិសាបុណ្យហើយនៅមេត្តាបិតាចិនបីបាច់ថែរក្សាទៀតព្រោះយើងមកជ្រក់កោននឹងគាត់យើងកុំឲ្យដាក់ភារៈថាម៉ែឪបង្កើតកូនត្រូវតែចិញ្ចឹមកូនអាហ្នឹងមិច្ឆាទិដ្ឋិយល់ខុសហើយគាត់មុខឲ្យចិញ្ចឹមហើយប៉ុន្តែយើងត្រូវដឹងគុណគាត់ព្រោះយើងមកជ្រក់កោននឹងគាត់ទេមិនមែនគាត់ហៅយើងមកបានណាតលតែមានបដិសន្ធិណាកម្មជារូបរូបកើតអំពីកម្មហើយនឹងវិបាកបដិសន្ធិហើយយើងកើតជាមនុស្សដោយសារបុណ្យជាបច្ច័យឲ្យបដិសន្ធិជ្រក់កោននឹងគាត់រួចទៅនៅក្នុងផ្ទៃនៃមេត្តាមានចាំខ្លួនឯងបាននេះណាមិនមែនឧបបាទកៈកំណើតដូចទេវតាមានអាហារទិព្វពីណារួចទៅមួយឆ្នាំពីរឆ្នាំបីឆ្នាំមានតន់ចាំខ្លួនឯងបានណា5ឆ្នាំចូលសាលារៀនទៀតមេត្តាបិតាប្រឹងប្រែងមែនទេណាតម្រាំតែយើងបានធំធ្វើការងារបាននេះអានឹងត្រូវយើងដឹងគុណគាត់កន្លែងហ្នឹងកុំឲ្យយើងដាក់ភារៈថាម៉ែឪបង្កើតកូនត្រូវចិញ្ចឹមកូនអត់ចិញ្ចឹមដាក់ទោសគាត់វិញអាហ្នឹងគឺមិច្ឆាទិដ្ឋិដូច្នេះសម្មាទិដ្ឋិយើងដឹងថាណែយើងមកជ្រក់កោននឹងគាត់ហើយដល់ទៅអញ្ចឹងណាយើងពឹងគាត់ដែរចិញ្ចឹមបីបាច់មើលថែរហូតដូច្នេះអត្តភាពដែលបានមកនេះមានតម្លៃយើងអាចប្រើបានមានបត្រៃណគុំមានមហាកុសលចូលកាន់ប្រភ្នោះបួសជាបព្វជិតក៏បានធ្វើកិច្ចការងារជាប្រយោជន៍ដល់ប្រទេសជាតិសាសនាដោយសារអត្តភាពនឹងមានភ្នែកស្វែងរកការចេះដឹងដោយអាស្រ័យការសិក្សាអានបត្រៃបីដកជាដើមអញ្ចឹងទៅមានតិចស្ដាប់អ្វីៗឲ្យមានប្រយោជន៍អាហ្នឹងគេនេះយើងប្រើបានណាហើយយើងកើតនៅក្នុងកំណើតគោក្របីសេះដំរីប្រើអីបានមិនទាំងដឹងគុណមេត្តាបិតាចាំបាច់មកនិយាយគុណពុទ្ធធម៌ព្រះសង្ឃអីតែយើងជាមនុស្សហ៎យើងកើតក្នុងប្រទេសដែលសំគួរទៅយើងខ្សែគប់ត្រូវទៅបានយើងដឹងថាអូអត្តភាពហ្នឹងមានតម្លៃណាស់តើតែមានបុណ្យបានយើងបានអាមួយគ្រឿងយើងនេះមកហើយមេត្តាបិតាប្រឹងប្រែងទំនប់បំរុងក្រៃលែងណាដូច្នេះយើងប្រើប្រាស់អត្តភាពហ្នឹងកុំឲ្យខាតហ្នឹងឯងអាហ្នឹងឯងដែលយើងត្រូវយល់ដឹងពីការប្រើប្រើមែនទេក្នុងពុទ្ធសាសនាប្រើសាងព្រហ្មយានដែរព្រហ្មយានអរិយមគ្គទៅកាន់ព្រះនិព្វានហ្នឹងឯងហ្នឹងណាហិរិអោតបៈណាហិរិគឺយើងគោរពខ្លួនឯងហើយអោតបៈអោតបៈហ្នឹងគឺគោរពអ្នកដទៃវាមានទំនាក់ទំនងអញ្ចឹងណាយើងរស់នៅភរិយាស្វាមីក៏ឲ្យកិត្តិយសគោរពដល់គ្នាដែរបានមានសេចក្តីសុខជាមួយមេត្តាបិតាជាមួយអ្នកដទៃអីអីហ្នឹងអញ្ចឹងគឺយើងមានហិរិគោរពខ្លួនឯងអាហ្នឹងមានខ្លួនឯងជាធំអត្តាធិបតេយ្យហើយអោតបៈលោកាធិបតេយ្យណាមានលោកជាធំអត្តគារវតានាំឲ្យមានហិរិបរគារវតាគោរពអ្នកដទៃមានអោតបៈហ្នឹងឯងអញ្ចឹងហើយយើងនៅមានធម្មាធិបតេយ្យមួយទៀតដើម្បីគ្រប់គ្រងហិរិអោតបៈហ្នឹងទៀតកុំឲ្យអាងទៅថាខ្លួនឯងអញ្ចឹងទៅធ្វើអីស្រេចតែខ្លួនយើងអញ្ចឹងទៅហ្នឹងឯងអញ្ចឹងត្រូវគោរពពធទៀតហើយកុំឲ្យថាគោរពអ្នកអតីប៉ុន្តែអូអាងតែអ្នករតីអត់ដឹងអញ្ចឹងចេះធ្វើទៅអ្នកអតីអត់ដឹងប៉ុន្តែគឺយើងគោរពព្រះធម៌ហ្នឹងឯងយើងដឹងថាយើងគោរពពធអញ្ចឹងទៅទៀតអញ្ចឹងមានពធជាអធិបតីអញ្ចឹងអធិបតេយៈណាមាន3ណាហ្នឹងឯងអត្តាធិបតេយៈលោកាធិបតេយៈហ្នឹងឯងសេតសេអេយោចង្យោណាជានាមស័ព្ទអធិបតេយៈហ្នឹងហើយនឹងធម្មាធិបតេយៈហ្នឹងអធិបតេយៈហ្នឹងឯងហ្នឹងមាន3ហ្នឹងឯងប៉ុន្តែយើងចែកជា2គឺត្រង់ថាគោរពខ្លួនឯងដោយហិរិគោរពអ្នកដទៃដោយអោតបៈហ្នឹងឯងហើយដូចជាសទ្ធាជាមួយនឹងបញ្ញាអញ្ចឹងណាបញ្ញាគឺសំខាន់ណាស់ហ្នឹងឯងដែលយើងកបីសម្រាប់ប្រយោជន៍ក្នុងជីវិតរបស់យើងណា ញ៉ាំងកុសលលោកយៈឲ្យទៅជាលោកតរៈជាទីពឹងជួយខ្លួនយើងឲ្យរួចពីអបាយភូមិរួចពីវដ្តសង្សារអត់មានអ្នកដតីណាជំនួសបានទេដោយបញ្ញាហ្នឹងយើងដឹងហើយវដ្តសង្សារវាមានអវិជ្ជាក្តីល្ងងហ្នឹងបច្ចយាសង្ខារាអវិជ្ជាតណ្ហាជាមូលនៃវត្តដាក់ហ្នឹងណាហ្នឹងហើយអញ្ចឹងតើតែមានពន្លឺនៃបញ្ញាដោយពន្លឺកំចាត់ងងឹតចឹងយប់ទៅយើងអុចភ្លើងអញ្ចឹងណាតើតែមានបញ្ញាបានកំចាត់អវិជ្ជាទៅបានយើងដឹងលោកហ្នឹងតាមសេចក្តីពិតមិនប្រកែមិនប្រកាន់ទៅលះទិដ្ឋិតណ្ហាអញ្ចឹងបញ្ញានឹងសំខាន់ណាស់ណាប៉ុន្តែដើម្បីមានបញ្ញាបើតតែយើងបញ្ចូលសត្តៈហ្នឹងឯងការសិក្សាបត្រៃបីដកព្រះកថាហ្នឹងអត់មានព្រះពុទ្ធអង្គបានត្រាស់អត់មានការសម្ដែងពធអត់មានសត្វលោកណាយល់ដឹងអំពីហេតុផលបរមត្តទេអត់មានសត្វលោកណាដឹងអរិយសច្ចៈទេតលតែបានស្ដាប់ព្រះធម៌បរតោខោសៈព្រះគុណក្រៃលែងណាស់ដើម្បីដោះស្រាយទុក្ខទោសនៃវដ្តសង្សារអញ្ចឹងពុទ្ធបរិស័ទយើងមានសទ្ធាកម្មសកតាសទ្ធាកម្មសកតាបញ្ញាដឹងអំពីទុក្ខដែលយើងត្រូវដោះស្រាយហ្នឹងមិនមែនគ្រាន់តែមួយជាតិហ្នឹងទេណាជាតិហ្នឹងមានលោភៈទោសៈមោហៈអញ្ចឹងវាត្រូវនាំឲ្យមានកម្មបន្តភពជាតិកំណើតហើយទុក្ខដែលយើងត្រូវដោះស្រាយមែនទែនទុក្ខអបាយភូមិនិងទុក្ខវដ្តសង្សារឯណោះហ្នឹងឯងចឹងដូចយើងធ្វើបុណ្យនឹងអញ្ចឹងកូនចៅមានសទ្ធាដឹងថាម្ដាយយើងលោកយាយយើងចែកឋានទៅបដិសន្ធិក្នុងភពភូមិឋានណាយើងធ្វើបុណ្យជូនទៅព្រោះយើងតាមគាត់ទៅអត់បានទេតែមានបុណ្យហ្នឹងហើយជាពិសេសបុណ្យដែលគាត់បានធ្វើហើយនឹងឯងយើងក៏ដូចគ្នាយើងបានសំក្នុងចិត្តសន្តានណាព្រោះចិត្តហ្នឹងត្រូវសំហើយតែកាលណាបុណ្យកើតឡើងវានៅក្នុងជីវ័នជីវ័នហ្នឹងគឺសន្សំដោយធម្មជាតិរបស់ចិត្តចិត្តនិយមហ្នឹងបកតោបនិស្សយបច្ច័យហើយស្រេចចឹងទៅអាហ្នឹងគឺជាសម្បត្តិដែលជាបញ្ញនិធិហ្នឹងឯងជាសម្បត្តិរបស់ចិត្តណាហ្នឹងឯងដែលចិត្តយើងគេថាមានសម្បត្តិណាមានបញ្ញនិធិមានសម្បត្តិដូចថាសន្តោសទៅឆ្អែតគ្រប់គ្រាន់ជាមួយនឹងសម្បត្តិក្នុងលោកចិញ្ចឹមជីវិតក៏ដោយសមាជីវោអត់មានទៅដណ្ដើមអត់មានទៅលួចទៅប្លន់អីគេទេរហូតដល់ទៅមានលោកកតរៈសម្បត្តិទៀតអាហ្នឹងឯងបានចិត្តយើងស្ងប់រងាប់សម្បត្តិយើងគ្រប់គ្រាន់នៅក្នុងចិត្តនឹងហើយស្រេចហ្នឹងឯងបើយើងខ្វះខាតក្រលហេមលហាមដោយអំណាចតណ្ហាខ្វាយខ្វល់បលិពោតទៅជាមួយតែទ្រព្យសម្បត្តិខាងក្រៅអានឹងយើងរវល់យើងខ្វល់ហើយក្ររហូតខ្វះខាតតាមផ្លូវចិត្តហ្នឹងអញ្ចឹងយើងជ្រាបដឹងថាបញ្ញានេះជាសម្បត្តិដ៏ក្រៃលែងចឹងដែលធ្វើឲ្យចិត្តសន្តានរបស់យើងនឹងបានស្ងប់រងាប់ព្រោះសម្បត្តិសំខាន់ណាស់តើយើងអប់រំចម្រើនបញ្ញានឹងមកបានយើងឃើញគុណភាពនៃបញ្ញាដែលលះកាត់ទិដ្ឋិតណ្ហាហ្នឹងបើមិនអញ្ចឹងយើងអត់ដឹងយើងស្មានតែថាអ្វីៗក្នុងលោកចាំបាច់ត្រូវតែបានអញ្ចឹងហ្នឹងឯងដែលយើងត្រូវការបរិភោគប្រើប្រាស់ក្រុមគ្រួសារអីណាណីវាមិនមែនគ្រាន់តែដើម្បីរស់នោះទៅទៀតហ្នឹងឯងទុកយ៉ាងនេះទុកយ៉ាងនោះការពារយ៉ាងនេះការពារយ៉ាងនោះអីសម្បើមច្រើនណាស់មិនគ្រប់គ្រាន់ទេចឹងទោះបីតែមហាសេដ្ឋីពិភពលោកហ្នឹងក៏នៅតែមានរឿងខ្វាយខ្វល់ក្នុងជីវិតអញ្ចឹងដោយសារតែកាពះតណ្ហាវាមិនមែនត្រឹមតែកាពះបាយណាហ្នឹងឯងអញ្ចឹងអាហ្នឹងដល់ទៅផ្លូវពធអត់យល់អត់ដឹងថាសម្បត្តិបញ្ញាហ្នឹងអស្ចារ្យប៉ុណ្ណាដល់យើងប្រឹងប្រែងយកចិត្តទុកដាក់បញ្ញាចម្រើនឡើងបានយើងឃើញតម្លៃនៃសម្បត្តិបញ្ញាវាលះកាត់ទិដ្ឋិតណ្ហានេះហ្នឹងឯងដែលវាអត់មានអត្តាតួខ្លួនយើងហើយស្រេចមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះណាតើបញ្ញាកើតឡើងមែនទែនអញ្ចឹងណាបានដឹងថាអត្តាខ្លួនយើងអត់មានបានវាថយតណ្ហាហ្នឹងមានតែវិញ្ញាណដឹងអារម្មណ៍អញ្ចឹងទៅវាអត់ចាំបាច់អារម្មណ៍ជាទេពអារម្មណ៍មកអំពីឋានសួគ៌ឬក៏អារម្មណ៍បណិតអីណាទេគឺថាព្រោះវិញ្ញាណដែលកើតឡើងវាតែងតែមានអារម្មណ៍ជាធម្មតាអារម្មណ៍អីក៏បានដែរឲ្យតែវិញ្ញាណនោះប្រកបជាបរមត្តមិនមែនជាយើងវាអត់ចាំបាច់ទាមទារអារម្មណ៍អីដទៃទេបច្ចុប្បន្នហ្នឹងមានហើយស្រេចវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងឯងឃើញទេសម្បត្តិបញ្ញាហ្នឹងណាដែលបានដឹងវិញ្ញាណដែលយើងនៅរស់ហ្នឹងនៅវិញ្ញាណណាឧបាសិកាអឹងជូចែកឋានទៅយើងហ៊ានបូជាសពហ្នឹងមកអំពីដឹងថាវិញ្ញាណហ្នឹងប្រាស់ទៅហើយអាពេតវិញ្ញាណណោនៅសល់តែរូបកាយហ្នឹងគឺអត់មានជាណាដូចថាសត្វមានជីវិតអីទៅដែល បាណោបាណសញ្ញតាអីចឹងណាហ្នឹងហើយក្នុងអង្គនៃបាណារិបាតហ្នឹងដែលយើងអត់មានដើម្បីនឹងសម្លាប់ជីវិតអីក្នុងការបូជាដោយថាដុតមនុស្សទាំងរស់អីចឹងទៅអាហ្នឹងវាបាណារិបាតប៉ុន្តែយើងដឹងថាវិញ្ញាណហ្នឹងប្រាស់ទៅហើយចឹងទៅគឺថាអត់ទេយើងបូជាហ្នឹងគឺគោរពទៅក្នុងគុណបូជាប្រសពព្រះសម្មាសម្ពុទ្ធទៀតហ្នឹងហើយបូជាប្រសពព្រះអរហន្តទៀតណាព្រះពុទ្ធអង្គនាំព្រះភិក្ខុសង្ឃទៅកន្លែងដែលព្រះនីលកៈបរិនិព្វាននៅក្នុងភ្នំហ្នឹងចាត់ចែងឲ្យបូជាសពទៀតហ្នឹងហើយហ្នឹងគឺវិញ្ញាណហ្នឹងទៅប្រាស់អញ្ចឹងប៉ុន្តែដែលយើងនៅរស់នេះនៅវិញ្ញាណហ្នឹងហើយទោះជាសឹងលក់សម្រានលក់ក៏នៅមានជីវិតនរណាមកសម្លាប់ពេលដែលយើងកំពុងលួងលក់ហ្នឹងអាហ្នឹងក៏បាណារិបាតដែរព្រោះនៅមានជីវិតមានវិញ្ញាណណាហ្នឹងហើយប៉ុន្តែដល់យើងអប់រំចម្រើនបញ្ញាបានយើងដឹងថាអាដែលនៅរស់ហ្នឹងនៅវិញ្ញាណតែថាឲ្យតែរលឹកដឹងរឿយរឿយតែបញ្ញាចម្រើនឡើងបានយើងជាក់ច្បាស់ថាមិនគួរប្រកែប្រកម្មជាមួយនឹងអ្វីអ្វីក្នុងលោកទេព្រោះវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងទោះជាអារម្មណ៍មកពីឋានសួរមកពីឋានព្រំអារម្មណ៍នឹងបណិតយ៉ាងណាក៏វាត្រឹមតែជាអារម្មណ៍របស់វិញ្ញាណហើយមិនមែនតែយើងឯអ្នកដទៃក៏ដូចគ្នាគ្មាននរណាបានស្អីទេមានតែវិញ្ញាណដឹងអារម្មណ៍បានហ្នឹងគ្រាន់តែសន្មត់គ្នាតែប៉ុណ្្នឹងទេប៉ុន្តែដោយបរមត្តគឺមានតែវិញ្ញាណដឹងអារម្មណ៍តែប៉ុណ្ណោះអាហ្នឹងឯងបញ្ញានិយាយពីបញ្ញាដែលសំខាន់សម្រាប់ឲ្យយើងនៅដោយសេចក្តីសុខស្ងប់ដោយថ្នាំព្យាបាលរោគអញ្ចឹងបើយើងក្នុងជ័យវរៈបច្ច័យអាហ្នឹងគឺដូចសិលអញ្ចឹងណាដែលយើងជាសម្លៀកបំពាក់របស់ចិត្តហើយបើបិណ្ឌបាតបច្ច័យអាហ្នឹងអាហារភោជនដែលយើងធ្វើទានទៅយើងសប្បាយចិត្តណាបៃតិបាមជ្ជៈហ្នឹងឯងបច្ច័យ4របស់ចិត្តណាហ្នឹងឯងមានសិលអាហ្នឹងដូចជ័យវរៈបច្ច័យអញ្ចឹងហើយយើងឲ្យទានរឿយរឿយអញ្ចឹងទៅនឹករលឹកទៅសប្បាយចិត្តបៃតិបាមជ្ជៈកើតឡើងចិត្តនឹងឆ្អែតដោយបៃតិអញ្ចឹងអាហ្នឹងបិណ្ឌបាតបច្ច័យហើយបើយើងអប់រំចិត្តឲ្យស្ងប់ដូចយើងមានផ្ទះមានសេនាសនៈកុដិសាលាព្រះវិហារមានវិមានមានប្រាសាទអញ្ចឹងអាហ្នឹងគឺជាជំរកដ៏ប្រសើររបស់ចិត្តអាហ្នឹងសមថៈណាហើយដល់ទៅវិបស្សនាណាវិបស្សនាហ្នឹងគឺលៀនអភិសជ្ជៈហ្នឹងឯងថ្នាំកែរោគកំចាត់បងនៅអារោគទឹកថិមាននេះតណ្ហារោគខ្វាយខ្វល់រោគរវល់រោគជាប់ជំពាក់រោគភ័យខ្លាចអាការភ័យខ្លាចកើតទុក្ខព្រួយបារម្ភហ្នឹងគឺសិតតែជារោគហើយតោសៈកើតឡើងហើយបើស្ងប់រងាប់នៅរោគហ្នឹងអញ្ចឹងទៅមានរឿងស្អីដែលសម្រាប់ឲ្យយើងកើតទុក្ខក្នុងលោកហ្នឹងហើយយើងចេះតែដោះស្រាយរឿងខាងក្រៅហើយអត់បានដូចបំណងប្រាថ្នាកើតទុក្ខហ្នឹងហើយបានប៉ុណ្ណេះហើយបានប៉ុណ្ណោះចង់បានអត់បានកើតទុក្ខយ៉ាងហើយបើយើងដល់ដឹងពធទៅយើងព្យាបាលរោគអាចំណងក្នុងចិត្តរបស់យើងដោយបញ្ញាហ្នឹងហើយអាហ្នឹងប៉ុន្តែវាទាក់ទងនឹងសទ្ធាគូមួយសទ្ធាព្រោះតើតែមានសទ្ធាទទួលយកពធមកបានចូលសត្តៈចូលសត្តៈមកបានចម្រាញ់ចេញទៅជាបញ្ញាតើតែមានសត្តៈបរតោខោសៈពធដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងណាមានសទ្ធាព្រះអង្គប្រកាសសម្ដែងអបារុតាទេអមតាសទ្វារាយេសោតវន្តោប្រមញ្ចន្តសទ្ធាំងទ្វានៃព្រះនិព្វានទ្វាអមតៈហ្នឹងបើកហើយអ្នកដែលមានតិចយេសោតវន្តោបុគ្គលណាមានតិចបុគ្គលទាំងឡាយណាមានតិចណាប្រមញ្ចន្តសទ្ធាំងបញ្ចេញសទ្ធាមកជាដៃណាទទួលយកស្ដាប់ទៅទទួលយកសេចក្តីនៃពធហ្នឹងនឹងបញ្ចូលសត្តៈទៅអញ្ចឹងសទ្ធានេះដែលយើងត្រូវអាស្រ័យបរតោខោសៈហ្នឹងតែពធដែលព្រះអង្គត្រាស់ដឹងសម្ដែងប្រាប់មកប្រសង់ថែរក្សាមកទំនាក់ទំនងអញ្ចឹងណាគូគ្នាទាំងហ្នឹងហើយហេរិជាមួយអោតបៈទៅជាលោកបាលធัวថែរក្សាមនុស្សទេវតាហ្នឹងឯងថែរក្សាសត្វក្នុងអបាយភូមិអីអត់បានទេព្រោះវាព្រឹត្តទៅដោយអំណាចអកុសលវិបាកបដិសន្ធិហ្នឹងឯងលើកលែងតែឧបនិស្ស័យខ្លាំងដោយព្រះបរមពុរិស័ទអីចឹងទៅតែណែលោកបាលធัวមនុស្សយើងនេះពិសេសហ่ะដោយហិរិអោតបៈហ្នឹងឯងជាពលៈទៀតណាតែនៅក្នុងពលៈសទ្ធាវិរិយៈសតិសមាធិបញ្ញាពលៈហ្នឹងឯងថែមហិរិពលៈអោតបៈពលៈទៅទៀតហ្នឹងឯងខ្លាំងណាស់ចំពោះហិរិអោតបៈហ្នឹងជាអង្គរៈអង្គរៈការពារមិនឲ្យបាបអកុសលនានាចូលមកដើម្បីឲ្យយើងទៅជាបុគ្គល បាបបុគ្គលអាក្រក់បុគ្គលពាលាបោឡែអីទេគឺមានហិរិអោតបៈត្រង់នេះថាហិរិយើងឃើញបាបដូចលមួកស្មោកគ្រោកចឹងអោតបៈឃើញបាបដូចដុំដែកភ្លើងចឹងហើយមកគូទៀតបញ្ញានិងសទ្ធាបញ្ញាព្រឹត្តទៅដើម្បីជាប្រយោជន៍ជាទីពឹងខ្លួនយើងប៉ុន្តែត្រូវសទ្ធាពឹងពាក់ជាមួយនឹងអ្នកដទៃព្រះសម្មាសម្ពុទ្ធហ្នឹងបរតោខោសៈឯណាហ្នឹងហើយប្រសង់ថែរក្សាពធัวមកបត្រៃបីដកមកដើម្បីជាប្រយោជន៍ដល់ពុទ្ធបរិស័ទយើងហ្នឹងណាព្រះពុទ្ធអង្គបានសម្រេចប្រយោជន៍ពុទ្ធដ្ឋចរិយាហើយព្រះអរហន្តបានបំពេញប្រយោជន៍កតាំងករណីយ៉ាងសោលសកិច្ចនឹងរួចហើយប៉ុន្តែខំប្រឹងប្រែងដើម្បីជាប្រយោជន៍ដល់ពុទ្ធបរិស័ទយើងអស្ចារ្យប៉ុណ្ណាព្រះអរហន្តណាធ្វើការងារដើម្បីយើងណានៅតែយើងនឹងឯងប្រឹងប្រែងខ្លួនឯងចឹងបើយើងមិនប្រឹងប្រែងទៀតគឺថាអ្នកដទៃគឺប្រឹងប្រែងអស់យ៉ាងហើយព្រះសម្មាសម្ពុទ្ធព្រះអរហន្តហ្នឹងមិននៅតែខ្លួនយើងប្រឹងប្រែងទទួលយកពធហ្នឹងដើម្បីឲ្យកើតបញ្ញាណាបញ្ញាគឺថាជាទីពឹងខាងក្នុងសម្រាប់យើងហើយសទ្ធាក៏យើងត្រូវពឹងខាងក្រៅយ៉ាងកល្យាណមិត្តបរតោខោសៈហ្នឹងណាហ្នឹងឯងក្នុងសោតាបតិយ៉ាងគៈហ្នឹងវាត្រូវមានអញ្ចឹងវាត្រូវមានសัพពរិសោប្រសង្ឃសេវៈឬក៏សัพពរិសៈសង្ឃសេវោហ្នឹងខ្សែគប់មួយសัพពរោះទៅបានសធម្មសវណៈហ្នឹងអាហ្នឹងជាកល្យាណមិត្តជាបរតោខោសៈដែលនាំឲ្យចម្រើនសម្មាទិដ្ឋិតើយើងបរតោខោសៈហ្នឹងបានទទួលពធัวបត្រៃបីដកគេថាបរតោខោសៈដ៏ល្អណាបានយើងមានយោនិសោមនសិការៈទៅធម្មមានធម្មបរិបត្តិទៅមានសម្មាទិដ្ឋិចម្រើនឡើងហ្នឹងហ្នឹងឯងហ្នឹងបញ្ញាហើយសទ្ធាយើងត្រូវប្រើប្រាស់អញ្ចឹងណាយើងមានបញ្ញាប្រើប្រាស់ជាទីពឹងសម្រាប់ការពារកុំឲ្យយើងលិចលង់ទៅក្នុងសេចក្តីល្ងងហ្នឹងយដ្ឋពាលាវិស័យតន្តិល្ងងទៅវាលិចលង់នៅក្នុងវត្តដាក់លិចលង់នៅក្នុងបាបកម្មពីវរាផ្សេងផ្សេងអត់ដឹងខ្លួនថាខ្លួននឹងឯងអាប់អន់អីទៅយ៉ាងណាទេឲ្យតែបានប្រកាសនឹងមកធ្វើបាបអីយ៉ាងម៉េចក៏ចេះតែធ្វើទៅហ្នឹងឯងយកប្រាក់មកទៅអីប្រាក់ថ្លៃមែនមាសថ្លៃមែនប៉ុន្តែខ្លួនឯងវាថោកបាត់ទៅហើយហ្នឹងឯងដោយអំណាចនៃបាបកម្មហ្នឹងអញ្ចឹងវាសំខាន់ត្រង់តម្លៃនៃជីវិតហ្នឹងនៅក្នុងវាសេដ្ឋសូត្របីដកលេខ25ព្រះអង្គទ្រង់ប្រកាសសម្ដែងជីវិតថ្លៃហ្នឹងគឺថ្លៃទៅដោយការងារអំពើដែលប្រព្រឹត្តថ្លៃទៅណាយើងសប្បាយចិត្តលួនយើងតែដោយគុណចាស់គង់នៅក្នុងធម្មវិន័យមួយថ្ងៃទៅមួយខែទៅមួយឆ្នាំទៅប្រឹងប្រែងអត់ធន់ទប់ទល់ជាមួយនឹងកិលេសមិនប្រព្រឹត្តទៅឲ្យសៅมองក្នុងធម្មវិន័យចាំមើលរឿយរឿយទៅនឹករលឹកទៅសបាយបតីគេសបាយដោយសារតែអាត្មាអញហ្នឹងឯងមាននរណាបញ្ចូលមកឲ្យសបាយហ្នឹងសបាយត្រង់ឲ្យថាបានប្រព្រឹត្តបរិបត្តិក្នុងធម្មវិន័យហ្នឹងឯងមានសង្ឃឹមមានទំនុកទុកចិត្តធ្វើដំណើរទៅកាន់អមតៈហ្នឹងឯងទាំងទទួលមរតកព្រះដែលមានពភាហ្នឹងឯងសបាយដោយសារការប្រព្រឹត្តនៅអំពើប្រសើរពងពោះហ្នឹងឯងដោយគុណធម៌ពីរហ្នឹងណាបញ្ញាគឺជាសម្បត្តិជាទីពឹងខ្លួនយើងហើយសទ្ធាទំនាក់ទំនងទទួលយកពធัวគាត់ណាជាដៃសទ្ធាជាដៃណាព្រះមហាកស្សបៈក៏សម្ដែងចំពោះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានបញ្ញាជាបសិសៈមានសតិប្បដ្ឋានជាព្រះសរងដងកហើយមានសទ្ធាជាដៃណាគឺថាចាប់យកនៅអភិនិហាបារមីទាំងអស់ហ្នឹងដោយអំណាចនៃពហោះហ្នឹងហ្នឹងឯងហើយក៏មហាញាណនៃទៅព្រះអង្គមានសព្វញុត្តញាណហ្នឹងសទ្ធាហ្នឹងជាដៃក្នុងអដ្ឋកថាអាស័យវិសោពមៈសោតហ្នឹងក៏សម្ដែងសិលដូចជាជើងណាហ្នឹងហើយសទ្ធាដូចដៃក្នុងការចងក្បូនហើយមានសមាធិនោះជាកម្លាំងវិរិយៈប្រឹងប្រែងហែលឆ្លងកាត់អន្លង់ទាំង4ហ្នឹងទៅដល់ត្រើយនាយគឺការមិនកើតឡើងនៅវត្តដាក់ទាំង3ហ្នឹងគឺព្រះនិព្វានណាមានសទ្ធាជាដៃអញ្ចឹងណាហើយពុទ្ធបរិស័ទយើងដូចថាកុំឲ្យពិការផ្លូវចិត្តណាផ្លូវចិត្តតែយើងពិការភាពហ្នឹងណាបាត់បង់ស្មារតីក្តីបាត់បង់សទ្ធាដីហ្នឹងគឺអាហ្នឹងជាភាពពិការនៅក្នុងអរិយវិន័យហ្នឹងឯងយើងមានភ្នែកប្រើភ្នែកមានតិចប្រើតិចឲ្យបានជាប្រយោជន៍មានចិត្តវិញ្ញាណអប់រំទូលមានចិត្តឲ្យចម្រើនទៅដោយសទ្ធានិងបញ្ញាហ្នឹងហ្នឹងឯងហើយ មកគូទៀតណានិយាយពីវិរិយៈហើយនិងនិវេតៈនឹងពុទ្ធបរិស័ទយើងដឹងហើយដីប្រឹងប្រែងជាយាមនឹងជាភាពរឹងមាំណាហ្នឹងហើយរឹងប៉ឹងដែលយើងណាមិនមែនទន់ខ្សោយទេណាហ្នឹងហើយថាប្រឹងប្រែងជាយាមបានយើងទប់ទល់ជាមួយនឹងកិលេសបើអញ្ចឹងអាចំណងយើងវាចិត្តតែចង់ឲ្យប្រព្រឹត្តអ្វីខុសទៅពីទៅពះហ្នឹងហើយអាប់អោនទៅរហូតដល់មនុស្សយើងធម្មតាហ្នឹងណាមនុស្សនៅមានកិលេសហ្នឹងណាអាចតេះដៀលអ្នកដែលប្រព្រឹត្តមិនគួរក៏បីថាមនុស្សទេឆានអីចឹងទៅហើយអ្នកដែលតេះដៀលហ្នឹងមិនមែនព្រះអរិយៈឯណាមើលនៅតែកិលេសហ្នឹងប៉ុន្តែអំពើអាការដែលប្រព្រឹត្តវាថោកទាបទៅណាអាហ្នឹងគេថាគេថ្មាស់តេះដៀលទេឆានអីអីហ្នឹងចឹងទៅហ្នឹងហើយអញ្ចឹងក្នុងការដែលយើងត្រូវទប់ទល់ជាមួយនឹងកិលេសហ្នឹងណាហ្នឹងហើយគឺរឹងប៉ឹងណាហ្នឹងណាបើយើងមិនរឹងប៉ឹងយើងអត់ធ្វើមនុស្សល្អបានទេយើងយើងមើលយើងមានចំណងចង់ធ្វើអីហ្នឹងហើយតែពីទៅពះដោយលោភៈដោយតណ្ហាប្រព្រឹត្តទៅក្នុងសភាពនៃសត្វទេឆានដែលអត់មានធម្មសញ្ញាអីអីហ្នឹងអាចំណងចេះតែចង់ប្រព្រឹត្តទៅពីទៅពះហើយបាណារិបាតអត្តនេទានកាមេសមិច្ឆាចាណានៃទៅនឹងឯងតែយើងមានហិរិអោតបៈណាតាំងពីគូទី1មកយើងថាអូអានឹងថោកទាបយើងមិនធ្វើទេព្រោះយើងកើតមកជាមនុស្សហើយអាចំណងកិលេសហ្នឹងអាហ្នឹងវាជាកិលេសមាវាជាចំណងចងសត្វលោកវាឲ្យប្រព្រឹត្តអំពើថោកទាបយើងយកឈ្នះនៅបាបធัวហ្នឹងឯងអាហ្នឹងឯងវិរិយៈរឹងប៉ឹងណាហ្នឹងឯងក្នុងភាពដែលយើងរឹងប៉ឹងចំពោះខ្លួនយើងប៉ុន្តែគូមួយនិវេតៈនិវេតៈជាមួយអ្នករតីត្រូវតែទន់ភ្លន់កូនប្រុសស្រីថ្វាយបង្គំមេដាបិតាពុទ្ធបរិស័ទថ្វាយបង្គំពុទ្ធពធប្រសង្ឃកូនសិស្សគោរពគ្រូទន់ភ្លន់ណានិវេតៈជាមង្គលដល់ឧត្តមចឹងណាគេរវោគេរវៈណាហ្នឹងហើយគេរវៈនិវេតៈហ្នឹងនិវេតៈប្រែមកថាដាក់ចុះនៅខ្យល់ខ្យល់មាននេះហ្នឹងហើយវាតៈវាតាហ្នឹងវាខ្យល់តែនិវេតៈដាក់ចុះនៅខ្យល់មាននេះអាមាននេះហ្នឹងវាប៉ោងឡើងវារឹងណាប៉ុន្តែដាក់ចុះនៅខ្យល់មាននេះទៅវាទន់ភ្លន់ហើយឲ្យនំតូនជាមង្គលដល់ដើមពុទ្ធអង្គទ្រង់ពិចារណាហើយនៅបឋមបរិកាលនៃឧរុវេលាសេនានិគមនៅក្នុងឧរវេលសោតបតមៈឧរវេលសោតហ្នឹងឧរវេលវៈក្នុងបតមៈឧរវេលសោតនឹងថាបុគ្គលមិនមានការគោរពប្រមែងប្រព្រឹត្តទៅជាទុក្ខហ្នឹងហើយអញ្ចឹងការគោរពហ្នឹងព្រះអង្គត្រាស់ជាមង្គលមួយក្នុងមង្គល38ហ្នឹងហើយដកគិរវៈមួយដកនិវេតៈមួយបានតែ36ត្រូវមាននិវេតៈមានគេរវោចៈនិវេតោចៈណាហ្នឹងហើយសន្តថៃចៈកតញ្ញតាកាលេនធម្មសវនំ5មង្គលហ្នឹងហើយអញ្ចឹងឲ្យពុទ្ធបរិស័ទយើងបានជ្រាបថាជាមង្គលដល់ឧត្តមការគោរពហ្នឹងមង្គលទោះជាអ្នកដទៃមិនដឹងអីក៏ដោយតែមហាកុសលណាដែលប្រព្រឹត្តទៅដោយសេចក្តីគោរពហ្នឹងណាមហាកុសលកើតឡើងហ្នឹងឯងអាហ្នឹងជាមួយនឹងអ្នកអតីត្រូវមានភាពទន់ភ្លន់តែយើងមិនមែនទន់ខ្សោយទេណាទន់ភ្លន់ហ្នឹងមង្គលណាតែទន់ខ្សោយអាហ្នឹងទន់ខ្សោយយើងចាញ់បាបហើយបាបសង្កត់បានហើយកម្លាំងមេខ្លាំងណាស់ហ្នឹងឯងអញ្ចឹងតើតែប្រឹងប្រែងជាយាមជាយាមហ្នឹងមិនមែនជាយាមខុសទេណាជាយាមសម្មាអាជីវោរហូតដល់ទៅវិរិយូបេខាជាយាមមជ្ឈមបដិបទាក្នុងការចម្រើនសតិប្បដ្ឋានវិបស្សនាទៀតណាឲ្យមានភាពរឹងប៉ឹងអញ្ចឹងហ្នឹងឯងអាហ្នឹងរឹងប៉ឹងចិត្តរបស់យើងរឹងប៉ឹងណានិវេតៈរូបកាយយើងទន់ភ្លន់សំគួរចំពោះបុគ្គលដែលគួរគោរពហ្នឹងឯងហ្នឹងឯងហ្នឹងគូទី3ណាគូទី1អរិយអតបៈគូទី2បញ្ញានិងសទ្ធាគូទី3វិរិយៈហើយនិងនិវេតៈហើយគូទី4ណាអធិដ្ឋានហើយនិងសច្ចៈអធិដ្ឋានគឺតាំងមមតាំងមមយើងត្រូវអធិដ្ឋានក្នុងជីវិតរបស់យើងធ្វើការងារអីធ្វើឲ្យប្រកបវិជ្ជាណាការងារដែលយើងធ្វើទៅឲ្យមានសេចក្តីសុខគឺប្រសិជ្ជៈទោសណាអនវជាសុខហើយបើជីវិតយើងប្រកដីយើងធ្វើការងារអីកុំឲ្យគិតតែពីរឿងប្រាក់បានប្រាក់ជ័យគេពាក់គេបើកប្រាក់មក មិនតាន់ពាក់កណ្ដាលខែផងអស់បាត់ហើយសងគេអស់បាត់ហើយអញ្ចឹងទៅហ្នឹងហើយអាហ្នឹងហើយម្លោះហើយចេះតែតដាបតដួសអីទៅទៀតគ្រាន់តែបានរស់ហ្នឹងប៉ុន្តែនេះបើយើងមិនគិតតែពីរឿងប្រាក់ទេណាយើងគិតថាដែលយើងទៅធ្វើការហ្នឹងធ្វើគ្រូពេទ្យក៏ដោយធ្វើគ្រូបង្រៀនក៏ដោយអ្នករត់តាក់ស៊ីអីហ្នឹងក៏ដោយក៏យើងតាំងចិត្តឲ្យអ្នកដំណើរបានតែក្តីសុខហ្នឹងជាបុណ្យណាហ្នឹងណាទៅត្រូវយើងរៀនព្រះអភិធម្មត្រូវស្ដាប់ឲ្យយល់ថាបើមិនមែនលោភៈទោសៈមោហៈគឺជាមហាកុសលហើយនៅពេលដែលយើងតាំងចិត្តយើងដឹកអ្នកដំណើរយើងបានប្រាក់ដែរប៉ុន្តែយើងតាំងចិត្តឲ្យគេមានសុវត្ថិភាពមានសេចក្តីសុខអានឹងចិត្តជាមហាកុសលហើយមេត្តាករុណាទៅហើយអានឹងបានយើងចំណេញតែបើយើងគិតទៅពីរឿងប្រាក់យកមកចិញ្ចឹមទៅជីវិតហ្នឹងរួចទៅចាស់ទៅហ្នឹងហើយជាមោខៈបើយើងអត់មានកុសលធម៌ណាហ្នឹងឯងតើយើងតាំងចិត្តចម្រើនបុណ្យកុសលជាមួយនឹងកិច្ចការងារនឹងឯងធ្វើអីក៏ដោយទាំងអស់ឲ្យតែកម្រើកកាយកម្រើកវាចាគឺសិតតែសម្រេចអំពីជីវនចិត្តហើយជីវនចិត្តក្នុងមโนទ្វាហើយបើមិនមែនលោភៈទោសៈមោហៈទេគឺមហាកុសលហើយហើយបើមិនកម្រើកកាយកម្រើកវាចាក៏ដោយគឺថាការប្រព្រឹត្តទៅដោយចិត្តសង្ខារនឹងឯងចឹងប្រព្រឹត្តទៅដោយនឹករលឹកទៅចាគានុសតិទៅសីលានុសតិឬក៏ពុទ្ធានុសតិទៅឬក៏មរណសតិនឹងចឹងទៅនៅស្ងប់ស្ងាត់ចឹងតែនឹករលឹកឃើញដល់ជីវិតតែងតែបាត់បង់ចឹងគឺថាជាធម្មតាមិនមែនយើងអ្នកធ្វើសេចក្តីស្លាប់ហ្នឹងឯណាអ្វីដែលមិនមែនយើងអ្នកធ្វើយើងមិនទៅកើតទុកអីព្រោះអានឹងជាទោសរបស់វត្តដាក់តែយើងមានស្មារតីសំបុណ្យកុសលអញ្ចឹងត្រូវអធិដ្ឋានចិត្តដើម្បីធ្វើការងារឲ្យប្រសិជ្ជៈទោសឲ្យជាទីសប្បាយហើយរក្សាការងារនឹងឲ្យប្រកបវិជ្ជាព្រោះវាមានកិលេសសម្រាប់បំផ្លាញការងារយើងហ្នឹងចឹងវាចង់ចេះចង់ចោះអីចឹងទៅឬក៏យើងអត់បានប្រយ័ត្នប្រព្រឹត្តធ្វើនៅអំពើឆ្កំឆ្គងផ្លាត់ផ្លាតបាត់បង់ការងារទាំងអស់ហ្នឹងអញ្ចឹងត្រូវប្រយ័ត្នប្រយែងព្រោះយើងនៅមានកិលេសនៅមានអន្តរាយយើងដឹងថាការងារហ្នឹងគឺថាជាសេចក្តីសុខក្នុងជីវិតយើងប្រចាំថ្ងៃជាការបំពេញបុណ្យកុសលរឿយរឿយជាទីសប្បាយរបស់យើងទៀតអនិវច្ចសុខហ្នឹងឲ្យយើងសប្បាយក្នុងការងារដែលប្រឆាចទោសទាំងយប់ទាំងថ្ងៃយើងនៅជាសុខការងារហ្នឹងជាប្រយោជន៍ដល់ខ្លួនយើងហើយជាប្រយោជន៍ដល់អ្នកដទៃទៀតអធិដ្ឋានតាំងចិត្តរក្សាឲ្យបានមាំហើយជាមួយនឹងអ្នកដទៃគឺយើងត្រូវមានសច្ចៈហ្នឹងហើយរស់នៅដើម្បីឲ្យមានភាពប្រកបវិជាថ្លៃថ្នូរមួយអ្នកដទៃត្រូវឲ្យមានសច្ចភាពដូចយើងសន្យាអីចឹងណាហ្នឹងហើយយើងត្រូវគោរពការសន្យាហ្នឹងដូចជាវាយនាយអញ្ចឹងត្រូវតែធ្វើតាមអញ្ចឹងទៅបើយើងលំបាកធ្វើតាមកុំចិត្តតែសន្យាដោយងាយងាយណាហ្នឹងហើយយើងបានជាសន្យាហើយបើយើងមិនធ្វើតាមតែម្ដងអញ្ចឹងទៅយើងសូមកម្មាទោសអីអីចឹងលើក្រោយយើងតាំងចិត្តកុំឲ្យខុសពេកអីចឹងទៅទៀតទៅណាអាហ្នឹងវាទប់ទល់បានប៉ុន្តែយើងចិត្តតែខុសទៅចោលទៅអីទៅអត់យកចិត្តទុកដាក់អញ្ចឹងគឺបានន័យថានិយាយទៅលើក្រោយវាអស់តម្លៃគេឈប់ជឿហ្នឹងឯងដល់បានតែសន្យាទុកចិត្តទេដឹងតែមិនអីចឹងទៅវាអស់អាតម្លាភាពហ្នឹងណាហ្នឹងឯងអញ្ចឹងគឺជាមួយនឹងសច្ចៈហ្នឹងមិនមែនត្រឹមតែប៉ុណ្្នឹងទេចឹងហ្នឹងឯងសច្ចៈហ្នឹងគឺថារហូតដល់ទៅជាបារមីអធិដ្ឋានក៏បារមីអធិដ្ឋានបារមីសច្ចៈហ្នឹងក៏ជាបារមីហ្នឹងឯងក្នុងការដែលត្រូវអធិដ្ឋានឲ្យមាំតំទៅវាទៅជាសច្ចាធិដ្ឋានបូកបញ្ចូលគ្នានឹងទៅទៀតសច្ចៈហើយនឹងអធិដ្ឋានណាហៅថាសច្ចាធិដ្ឋានហ្នឹងឯងធិដ្ឋានគឺយើងយកកម្លាំងខ្លាំងត្រង់ជីវិតរបស់យើងត្រូវតាំងមាំនៅក្នុងកិច្ចការងារដែលប្រសិជ្ជៈទោសដើរនៅក្នុងផ្លូវទៅកាន់បរមសុខគឺព្រះនិព្វានហ្នឹងគឺថាដើរដោយប្រឹងប្រែងដោយមាំតំដោយប្រយ័ត្នប្រយែងហ្នឹងឯងក្នុងដំណើរកុំឲ្យមានការផ្លាត់ផ្លាតធ្លាក់ចុះអំពីផ្លូវហ្នឹងទៅជាមិច្ឆាទិដ្ឋិផ្លូវវត្តសង្សារហើយក៏ប្រណិប័តជាមួយនឹងអ្នកដទៃត្រូវឲ្យមានសច្ចៈដូចជាសច្ចៈវាចាអីជាដើមហ្នឹងតែហើយក៏ត្រូវអាស្រ័យការសិក្សាសច្ចៈរស់អំពីរូបសម្លេងគ្រឿងរសផតពៈអីដែលចូលមកដល់ជីវិតរបស់យើងយើងត្រូវក្រេបយកសច្ចៈហ្នឹងឲ្យបានសច្ចំហវេសាធុតរੰរក្សាហ្នឹងណាព្រោះអ្វីអ្វីហ្នឹងអារម្មណ៍ហ្នឹងវាជាខាងក្រៅវាអត់មានស្អីដែលមិនមែនជាការពិតទេតែ យើងស្ដាប់ឲ្យរឿយរឿយចងចាំអញ្ចឹងទៅបានយើងចេះតែនឹកឃើញទៅវាមានសេចក្តីសុខហើយយើងទៅកើតទុកដោយថាយើងកើតទុកមួយអ្នកអតីអ្នកអតីហ្នឹងមិនមកកើតទុកជំនួសយើងឯណាហើយអាកើតទុកផ្លូវចិត្តហ្នឹងជាបាបទៀតមិនមែនអ្នកដតីហ្នឹងមកសងបុណ្យយើងឯណាបើយើងបាបទៅខាតបុណ្យហើយហើយមិនមែនអ្នកអតីមកសងបុណ្យឲ្យយើងឯណាហ្នឹងហើយយើងបាបតែយើងយើងកើតទុកតែយើងនឹងចឹងហ្នឹងឯងដូច្នេះយើងត្រូវឆាប់ក្រេបយករស់នៃសច្ចៈយើងត្រូវដឹងថាគ្រប់រឿងទាំងអស់អត់មានរឿងអីមិនមែនជាការពិតទេសិតតែមានហេតុផលបរមត្តហើយសច្ចៈរស់ហ្នឹងណាដែលធ្វើឲ្យព្រះអរិយបុគ្គលទាំងអស់បានសម្រេចទាំងព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអរិយសាវកសុទ្ធតែបានដឹងសច្ចៈហ្នឹងបានទៅជាព្រះអរិយបុគ្គលអញ្ចឹងយើងមិនចេះតែតោមនោះបន្ទុះទាស់ទេជាមួយគ្នានឹងសច្ចៈហ្នឹងយើងក្រេបយកសច្ចៈរស់ហ្នឹងដោយបញ្ញាត្រង់ដែលយើងបានដឹងថាអ្វីអ្វីសិតតែមានហេតុផលបរមត្តត្រឹមត្រូវអត់មានខ្លួនយើងឬអ្នកដទៃសាងឡើងបង្កើតឡើងទេអានឹងគ្រាន់តែសន្មត់ទេប៉ុន្តែអ្វីៗដែលកើតសិតតែមានបច្ច័យត្រឹមត្រូវដោយបរមត្តចឹងទៅយើងរស់នៅសប្បាយមើលលោកនឹងតាមសេចក្តីពិតណាមើលព្រះអង្គទ្រង់ត្រាស់ហើយឲ្យយើងមើលលោកនឹងសច្ចៈនៃលោកសច្ចៈនៃជីវិតក្រេបយកសច្ចៈយើងមើលតាមដែលលោកនឹងប្រព្រឹត្តទៅមិនមែនមើលដោយចំណងចង់ឲ្យលោកនឹងប្រព្រឹត្តទៅយ៉ាងនេះយ៉ាងនោះទេមើលតាមដែលលោកនឹងប្រព្រឹត្តទៅចឹងទៅព្រោះយើងបានឆ្លងកាត់ដំណើរជីវិតមានបទពិសោធន៍មកឆ្លងពីក្មេងមកដល់ចាស់ចឹងទៅយើងមើលអ្វីៗប្រព្រឹត្តទៅជាធម្មតាក្នុងលោកមើលទៅដោយការមិនហួងហែងអាហ្នឹងបានយើងមានសេចក្តីសុខយើងមើលដោយការហួងហែងប្រកែប្រកម្មយើងកើតទុកចង្អៀតចង្អល់ទៅរហូតហ្នឹងឯងចឹងវាត្រូវអាស្រ័យអធិដ្ឋានតាំងមមហើយមានសច្ចៈហ្នឹងឯងហ្នឹងឃើញទេបានមកគូទៀតហើយគូទី4ហើយណាគូទី1អរិយអតបៈគូទី2បញ្ញានិងសទ្ធាគូទី3វិរិយៈនិងនិវាបៈគូទី4អធិដ្ឋានហើយនិងសច្ចៈគូទី5សោរចៈហើយនឹងខន្តីណាយើងនិយាយខន្តីសោរចៈណាប៉ុន្តែសោរចៈហ្នឹងវាសំខាន់ខាងក្នុងហ្នឹងឯងគឺបានន័យថាមានសេចក្តីត្រេកអរជាខាងក្នុងណាក្នុងចិត្តរបស់យើងណាមានសេចក្តីត្រេកអរដោយល្អហ្នឹងឯងសោរចៈហ្នឹងវាសុខសុខហ្នឹងល្អទាំងហើយនឹងរតិរតិហ្នឹងមានសេចក្តីត្រេកអរត្រេកអរខាងក្នុងណាត្រេកអរហ្នឹងតាំងពីលោកយៈរហូតលោកតរៈណាដោយព្រះអង្គសម្ដែងក្នុងកសិសោតណាកាយកុតតោវិជ័យកុតតោអាហារេឧត្តរិយតោហ្នឹងហើយក្នុងពគាថាហ្នឹងហើយសោរចាំងមេប្រមោចនាំងហ្នឹងហើយកាយកុតតោវិជ័យកុតតោអាហារេឧត្តរិយតោសច្ចាំងករោមិនិទានំសោរចាំងមេប្រមោចនាំងណាតថាគាត់ធ្វើនៅការជំរះស្មៅដកដកអាស្អីកជីបដកអីអីកក់ដកអីអីស្មៅអីអីពីត្រូវស្រែសន្ទូងហ្នឹងដោយកាយកម្មវិជ័យកម្មហ្នឹងសង្រួមអាហារក្នុងផ្ទៃហ្នឹងឯងព្រះអង្គប្រកាសសម្ដែងទៅបានសច្ចៈនេះណាធ្វើសច្ចសច្ចចង្ករោមិនិទានំណាជំរះនៅអាទិដ្ឋិសច្ចៈជំរះនៅអាមន្ទិលការយល់ខុសហ្នឹងដោយសច្ចៈហ្នឹងហើយបានសោរចាំងមេប្រមោចនាំងនេះគឺថាព្រះអង្គមានសោរចៈនេះឯងជាការរួចផុតណាគឺសំដៅយកអរហត្តផលទាំងសោរចាំងមេប្រមោចនាំងហ្នឹងមានការរួចផុតអំពីការអលោះអាល័យការជាប់ជំពាក់នៅដោយសេចក្តីសុខស្ងប់ខាងក្នុងបហប្រតិព្រះអង្គណាសោរចៈហ្នឹងហ្នឹងឯងយើងវឹកហាត់អប់រំសោរចៈហ្នឹងដោយសេចក្តីសុខស្ងប់ក្នុងចិត្តហើយខន្តិសោរចៈនៅខន្តីហ្នឹងដោយច្រើនយើងប្រើប្រាស់ទប់ទល់ជាមួយនឹងអារម្មណ៍ពីខាងក្រៅមកមិនថាមេឃដីក្តៅត្រជាក់មានភ្លៀងអត់ភ្លៀងឬក៏អ្នកដទៃធ្វើអីមិនគួរកបីនិយាយស្អីស្អីទេអាហ្នឹងឯងជាភារកិច្ចដែលយើងត្រូវប្រើប្រាស់សេចក្តីអត់ធន់បើយើងមិនអត់ធន់ជាមួយអារម្មណ៍ទាំងអស់ហ្នឹងទេយើងចេះតែថាពុទ្ធសាសនាព្រះអង្គសម្ដែងឲ្យមានសេចក្តីអត់ធន់ខន្តិបរមង្គតបោតិតិខាប៉ុន្តែយើងអត់ប្រើប្រាស់សេចក្តីអត់ធន់អត់អនុវត្តអត់ប្រព្រឹត្តធ្វើម៉េចបានទទួលផលសិលសមាធិបញ្ញាលោកយៈលោកតរៈតើតែមានសេចក្តីអត់ធន់ហ្នឹងដែលយើងត្រូវប្រើប្រាស់ប្រើប្រាស់ពេលណាជីវិតជាប្រកដីណាអ្វីអ្វីដែលចូលមកដល់ជីវិតជីវិតវាអញ្ចឹងឯងគ្រប់រឿងទាំងអស់ហ្នឹងឯងហើយយើងជួនកាលគិតថាអូរឿងនឹងវាធំដុំវាធំដុំជាងនឹង10ដង100ដងរហូតទុកទោសក្នុងអបាយភូមិមើលមើលវាជារឿងរបស់ជីវិតណាដល់ណាទៅធ្វើឲ្យវានៅលើអវិជ្ជាតាណានាំឲ្យកើតកម្មកម្មនាំឲ្យមានអកុសលវិបាកដោយប្រការផ្សេងផ្សេង បើយើងគិតពីរឿងអកុសលវិបាកក្នុងឋានមនុស្សយើងនេះតិចតួចទេហ្នឹងងមិនធំដុំអីទេណាមួយធម្មតាដូចជារៀបជាធិអីហ្នឹងយើងទៅរករឿងណាណាណាមកធ្វើយើងចាស់ណាណាមកធ្វើយើងឈឺហ្នឹងឯងធម្មតាហ្នឹងបើថាតាកទងអ្នកដទៃអូខឹងក្រោតមួម៉ៅក្តៅក្រហាយតាមពិតអត់មានអ្នកដទៃធ្វើអីពោះយើងទេដោយបរមត្តនោះមានតែរូបសម្លេងកនុផតពៈធម្មអារម្មណ៍ជាអារម្មណបច្ច័យមកបានមានវិថីចិត្តកើតឡើងនេះហ្នឹងហើយមានវិបាករបស់កម្មកុសលវិបាកទៅដឹងរូបសម្លេងកនុផតពៈល្អទៅដល់ទៅអកុសលវិបាកវាដឹងរូបសម្លេងកនុផតពៈមិនល្អទៅមโนទ្វេវិថីចិត្តវាគិតរឿងហើយហើយយើងវង្វេងក្នុងរឿងយើងថាអ្នកអតីធ្វើអីមិនគួរក៏បីដាក់យើងហើយតាមពិតអត់ទេគឺក្នុងលោកហ្នឹងដែលសញ្ញតោលោកកាំងអវេខាសោព្រះអង្គឲ្យចូលពិចារណានៅលោកដោយនៅសភាពសូន្យអត់មានអ្នកអតីណាទេមានតែអារម្មណបច្ច័យហ្នឹងជាអារម្មណ៍របស់វិញ្ញាណហើយបើយើងកំណត់ថាមានតែវិញ្ញាណទេដែលដឹងអារម្មណ៍អញ្ចឹងទៅយើងមិនប្រកែប្រកម្មចំពោះអារម្មណ៍នឹងតតែអារម្មណ៍ល្អយ៉ាងនេះអារម្មណ៍ល្អយ៉ាងនោះអីអត់ទេព្រោះវិញ្ញាណដែលដឹងអារម្មណ៍ដែលកំពុងមានហើយស្រេចគ្រប់អង្គគ្រប់គ្នាហ្នឹងវិញ្ញាណហ្នឹងមិនមែនជាអត្តាតួខ្លួនយើងអាហ្នឹងគឺត្រូវលះទិដ្ឋិតណ្ហាអត់ទៀមទីអារម្មណ៍អីដតីទេព្រោះយកមកទៅអីបើវិញ្ញាណវាមិនមែនជាអត្តាទូខ្លួនយើងស្រេចសបាយរីករាយក្នុងដំណើរទៅកម្មព្រះនិព្វានណាដំណើរទៅរកការអស់សេចក្តីប្រកាន់ណាអត់ប្រកាន់ថាយើងនៅក្នុងលោកនេះដើម្បីយើងទទួលចាស់ទទួលឈឺទទួលស្លាប់ទទួលរឿងអីណានៃប្រៀបផ្ទឹមនឹងអ្នកដតីអីដោយប្រការផ្សេងផ្សេងយើងរួចផុតអំពីភាពទាំងអស់ហ្នឹងណាសេចក្តីទុក្ខលំបាកដុតរោលដោយអំណាចនៃទិដ្ឋិសន្តាបោដុតរោលបរិលាហោដោយកាហាយអីទាំងអស់ហ្នឹងវារួចផុតពីទិដ្ឋិទាំងអស់ហ្នឹងអាហ្នឹងហើយដំណើរសបាយណាពៀនអ្នកសបាយាបដិបទីអាហ្នឹងសេចក្តីស្ងប់ខាងក្នុងហើយត្រូវគូមួយខន្តីអញ្ចឹងណាតើតែមានខន្តីបានយើងអាចរក្សាចិត្តហ្នឹងឲ្យមានសេចក្តីសុខស្ងប់ទៅបានខន្តីហ្នឹងដូចរបងការពារអញ្ចឹងណាជារេពលខន្តីពលៀងពលៈនីកាំងអញ្ចឹងបានយើងរក្សាចិត្តហ្នឹងឲ្យសុខស្ងប់នឹងអញ្ចឹងណាដោយថាមានសទ្ធាទទួលយកបរតោខោសៈបត្រៃបីដកមកបានចម្រើនសតបញ្ញាអញ្ចឹងទៅយ៉ាងណាមិញខន្តីរក្សាការពាររូបសម្លេងរូបតពៈអារម្មណ៍ដែលនាំឲ្យមានលោភៈអារម្មណ៍ដែលនាំឲ្យមានទោសៈអារម្មណ៍ដែលនាំឲ្យមានមោហៈអារម្មណ៍ដែលនាំឲ្យមានការភ័យខ្លាចខន្តីទប់ទល់រក្សាបានអញ្ចឹងបានសោរចៈមានសេចក្តីសុខត្រេកអរខាងក្នុងចិត្តសន្តានរបស់យើងបានណាហ្នឹងហើយគូទី5ហ្នឹងណាគូទី1អរិយតបៈគូទី2បានបញ្ញាហើយនឹងសទ្ធាគូទី3វិរិយៈជាមួយគ្នានឹងនិវេតៈគូទី4អធិដ្ឋានហើយនឹងសច្ចៈគូទី5គឺសោរចៈនិងខន្តីគូទី6សម្បជញ្ញៈហើយនឹងសតិស្មារតីសម្បជញ្ញៈយើងដឹងប្រយោជន៍ទាំងជាប្រយោជន៍ខាងក្នុងដែលយើងត្រូវពឹងនៅប្រយោជន៍ហ្នឹងហើយស្មារតីយើងប្រព្រឹត្តជាមួយនឹងអ្នកដទៃធ្វើអ្វីៗកុំឲ្យឆ្កំឆ្គងកុំឲ្យបៀតបៀនអ្នកដទៃអ្វីដែលជាទុកជាទោសអ្វីជាបាបជាអកុសលយើងកុំធ្វើដាក់អ្នកដទៃចឹងទៅអាហ្នឹងគូទី6ហើយមកដល់គូទី7មកគូទៀតចាអស់ហើយចុងក្រោយហ្នឹងគឺសំខាន់ត្រង់ថាសតិប្បដ្ឋាននេះអាហ្នឹងជាទីពឹងសម្រាប់ជីវិតរបស់យើងណាហ្នឹងឯងហើយមេត្តាក្នុងការរក្សាអ្នកដទៃហ្នឹងហ្នឹងឯងគូគ្នាព្រោះសតិប្បដ្ឋានគឺរក្សាខ្លួនយើងចឹងដើម្បីក្នុងការដែលយើងមានចិត្តស្ងប់រងាប់ចឹងទៅបានសតិប្បដ្ឋានសម្រាប់លោកតរៈធัวទៅបានជាទីពឹងខាងក្នុងណាកុំធ្វើប្រយោជន៍របស់ខ្លួនខាងក្នុងហ្នឹងឲ្យវិនាសសាបសូន្យព្រោះហេតុតែប្រយោជន៍អ្នកដទៃព្រោះសំខាន់ណាស់ប្រយោជន៍គឺលោកតរៈធัวហើយយើងមេត្តាអ្នកដទៃក៏មេត្តាដើម្បីជាបាតនៃសតិប្បដ្ឋានវិបស្សនាជាបាតដែលនាំឲ្យមានចិត្តស្ងប់រងាប់ចឹងទៅបានវិបស្សនាញាណចម្រើនឡើងព្រោះព្រះពុទ្ធអង្គសម្ដែងសុខោវិវេកោតថាសៈសតធម្មសបស្សតោអព្យាបច្ឆੰសុខੰលោកេបានភូទេសសញ្ញមោណាគឺអព្យាបច្ឆੰសុខੰលោកេមេត្តាគេណាឲ្យសេចក្តីសុខក្នុងលោកចឹងទៅបានភូទេសសញ្ញមោករណាជាបាតនៃវិបស្សនាបស្សតោប៉ុន្តែមានវិបស្សនាពុទ្ធបរិស័ទតលតែមានសតធម្មសៈមានធัวបានស្ដាប់អញ្ចឹងទៅបានត្រេកអរនឹងវិវេកគឺព្រះនិព្វានសុខោវិវេកោតថាសៈនេះឯងតែហ្នឹងអញ្ចឹងគឺការដែលយើងត្រូវរក្សាខ្លួនយើងដោយសតិប្បដ្ឋានកំចាត់បងនៅសេចក្តីទុក្ខក្នុងវដ្តសង្សារអញ្ចឹងទៅយើងបានសេចក្តីសុខយ៉ាងណាយ៉ាងណាផ្សព្វផ្សាយមេត្តាចិត្តឲ្យដល់អ្នកដទៃក្នុងការរក្សាអ្នកដទៃដោយមេត្តាឲ្យអ្នកដទៃនឹងឯងបានសេចក្តីសុខដោយកាយកម្មក្តីវិជ័យកម្មក្តីនឹងយ៉ាងណាក្នុងចិត្តនឹងក៏ផ្សព្វផ្សាយមេត្តា នៅក្នុងផ្ទះសម្បែង នៅក្នុងទីវត្តអារាម ដល់មនុស្ស ដល់ទេវតា ទេវតាពលីទៀត ដោយអំណាចនៃមេត្តាចិត្តហ្នឹង។ សូមឲ្យពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់បានបុណ្យកុសលឧទ្ទិសដល់បាសិកាអឹងជូទាំង សូមអនុមោទនាមក។